بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكر تلا أمنا كن جمبو الله جمجا صلوات سلام لنبي محمد صلى الله عليه وسلم. كني يوم جوب كني جت مي مرانتيت جموي نن كأن سيبه مول تان كره نيكو جمنو ربا يوم كنون نيم جنة دامين جمنو نكنون ساسنا إسلام كابي سابنا مون يوم جوب ترم كني يي أم بيج باب تأتو نن كا جنب بان بركات ចង់ បាន ពោជ័យ ពី របស់ អ្វី មួយ ឬ ក៏ ពី មនុស្ស ដែល ច្បាប់ មិន អនុញ្ញាត ជា ទី កន្លែង ក៏ ដោយ ឬ ក៏ ជា អ្វី ក៏ ដោយ ដែល ច្បាប់ មិន អនុញ្ញាត ត្រូវ បាន ហាម ឃាត់ ត្រូវ បាន ហាម ឃាត់ អញ្ចឹង ដែល ច្បាប់ នៃ ការ សុំ បរិកត្ត នេះ យើង បាន រៀបរាប់ ដូចជារៀងល្អិតល្អន់ដែរហើយកាលពីសប្តាហ៍មុនអញ្ចឹងសប្តាហ៍នេះយើងបន្តជាមួយនឹងច្បាប់តេតតូនឹងទង្វើមួយចំនួនតេតតូនឹងភ្នោតេតតូនឹងកុបូរអញ្ចឹងយើងនឹងលើកឡើងអំពីប្រការដែលគេហាមឃាត់មិនឲ្យយើងធ្វើតេតតូនឹងភ្នោឬក៏ កបូតឬក៏កន្លែងដែលគេបញ្ចោះសពការសួរសុខទុក្ខឬក៏ទស្សនកិច្ចភ្នោអ្នកស្លាប់ឬយើងហៅថាហ្សៀរ៉ាអ្នកស្លាប់ត្រូវបានហាមឃាត់នៅដើមសម័យនៃអ៊ីស្លាមបាទនេះរយៈដំបូងរយៈពេលដំបូងដោយសារតែពួកគេទៅចូលអ៊ីស្លាមថ្មីថ្មីក្នុងគោលបំណងការពារព្រំដែននៃតៅហ៊ីតបានសេចក្តីថានៅដើមដំបូង នៃប្រវត្តិសាសនាអ៊ីស្លាមរបស់យើងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានហាមឃាត់មិនអោយទៅហ្សៀរ៉ាភ្នោទេមិនអោយទៅសួរសុខទុក្ខអ្នកដែលបានស្លាប់ទៅហើយបានបញ្ចុះនៅទីភ្នោនោះទេដោយមូលហេតុអ្វីដោយមូលហេតុដើម្បីការពារតៅហ៊ីតក្រែងលោមនុស្សទាំងអស់ដែលបានទៅសួរសុខទុក្ខភ្នោនោះឬក៏ទៅទស្សនកិច្ច ភ្នោនោះធ្វើនៅប្រការដែលនាំឲ្យខូចតៅហ៊ីតឬធ្វើនៅប្រការឈិរិកដូចដែលពួកគាត់ធ្លាប់ធ្វើកាលពីមុនមុននឹងពួកគាត់បានចូលអ៊ីស្លាមហើយដូច្នេះហើយដំបូងឡើយច្បាប់ហាមឃាត់មិនឲ្យទៅហ្សៀរ៉ាឬក៏មិនឲ្យទៅធ្វើទស្សនកិច្ចនៅឯទីភ្នោនៅពេលខ្លឹមសារ នៃសាសនាអ៊ីស្លាមឬក៏ខ្លឹមសារនៃអ៊ីស្លាមនិងអ៊ីម៉ានបានជ្រួតជ្រាបច្បាស់លាស់ក្នុងចិត្តគំនិតរបស់ពួកគាត់គឺពួកសហាបាត់ហើយប្រកាសផ្សេងផ្សេងដែលនាំទៅរកប្រកាសឈិរិកក៏បានលាតត្រដាងច្បាស់លាស់ការសួរសុខទុក្ខភ្នោឬក៏ទស្សនកិច្ចភ្នោអ្នកស្លាប់ក៏ត្រូវបានអនុញ្ញាតឡើងវិញតែក្នុងកម្រិតនិងគោលបំណងកំណត់ច្បាស់លាស់បានន័យថាបន្ទាប់ពីបណ្ដាសហាបាត់ទាំងអស់ ពួកគាត់យល់អំពីតៅហេតច្បាស់លាស់យល់អំពីអ៊ីម៉ានច្បាស់លាស់អញ្ចឹងច្បាប់ក៏បានអនុញ្ញាតឲ្យពួកគាត់ទៅសួរសុខទុក្ខភ្នោវិញឲ្យទៅសួរសុខទុក្ខភ្នោអ្នកដែលបានស្លាប់ទៅអ្នកដែលបានស្លាប់ទៅក៏ប៉ុន្តែគឺនៅក្នុងកម្រិតមួយកំណត់មិនមែនបើកទូលាយបើកសេរីធ្វើអ្វីក៏បានតាមអំពើចិត្តនោះទេ គឺក្នុងលក្ខខណ្ឌមួយកំណត់ហើយក្នុងគោលបំណងមួយច្បាស់លាស់ក្នុងគោលបំណងមួយច្បាស់លាស់អញ្ចឹងលក្ខខណ្ឌទី1គឺត្រូវស្ថិតក្នុងព្រំដែនកំណត់ច្បាស់លាស់ហើយនឹងត្រូវមានគោលបំណងច្បាស់លាស់ត្រូវមានគោលបំណងច្បាស់លាស់មានសេចក្តីរាយការណ៍មួយអំពីបូរីដាស់បិនហ៊ូសេបរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវ៉ាសាឡាំលោកបានមានប្រសាសន៍ថា នហៃតុគុំអានស៊ីយ៉ារ៉ាទិលកុបូរីហ្វាហ្ស៊ូរូហាសហីអ៊ីម៉ាំមូស្លីមបានន័យថាខ្ញុំធ្លាប់បានហាមឃាត់ពួកអ្នក
អំពីការទៅទស្សនកិច្ចណូរបស់អ្នកស្លាប់ឥឡូវចូលពួកអ្នកទៅធ្វើទស្សនកិច្ចចុះបានន័យថាគាត់ចាប់ផ្ដើមអនុញ្ញាតឡើងវិញបន្ទាប់ពីគាត់បានហាមឃាត់ហាឌីសមួយទៀតអំពីអាប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡឡោះអានហូគាត់បាននិយាយថានប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានមានប្រសាសន៍ថា زوروا القبور فإنها تذكر الموت صحيح إمام مسلم بني تا جو بو نك فوتو سنة كج نو نك سلاب جو جي كا بتنا وي رم لك أم بي سكري سلاب بني تا كو بم نong تاي موي كوت كو دم بي جن رم لك بي سكري سلاب جن نك خوين تا كن لائن دال جن تاو سو سوك تاو رو كتاو تو سنة كج نيا جي كن لائن دال جن نن تاو تاو دو كنية យើងទៅកន្លែងភ្នោយើងទៅរំលឹកចិត្តរបស់យើងនឹងទៅដាស់សតិរបស់យើងថាកន្លែងនឹងហើយគឺជាកន្លែងដែលយើងនឹងត្រឹងនឹងត្រូវទៅទាំងអស់គ្នាគ្មាននរណាម្នាក់អាចគេចផុតទេនៅពេលដែលយើងដឹងអញ្ចឹងគោលបំណងរបស់យើងអញ្ចឹងធ្វើឲ្យយើងខ្លាចទៅចំពោះអល់ឡោះបង្កើនការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះឲ្យបានច្រើនច្រើនឲ្យបានច្រើនច្រើនសេចក្តីរាយការណ៍មួយទៀតអំពីអាប៊ូសាអ៊ីដអាល់ខូដ្រីរ៉ាឌីយ៉ាឡោះអានហូគាត់បានបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអ៊ីននីណាហៃតុគុមអានស៊ីយ៉ារ៉ាទិលកូប៊ូរីហ្វាហ្ស៊ូរូហាហ្វាអ៊ីនណាហ្វីហាអ៊ីប្រមានន័យថាជាការពិតណាស់ខ្ញុំបានហាមឃាត់ពួកអ្នកអំពីការទស្សនកិច្ចភ្នោអ្នកស្លាប់ចូលពួកអ្នកធ្វើទស្សនកិច្ចវាចុះពិតណាស់វាជាការគិតពិចារណាមួយក្នុងការទស្សនកិច្ចនេះបានន័យថាធ្វើឲ្យយើងគិតធ្វើឲ្យយើងពិចារណាធ្វើឲ្យយើងវិភាគថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើពីព្រោះកន្លែងដែលយើងត្រូវទៅគឺនៅកន្លែងនេះកន្លែងដែលយើងត្រូវទៅគឺនៅកន្លែងនេះសេចក្តីនៃការមួយទៀតអំពីអានាស់ប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានហូគាត់បានបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាគុនទូណៃតុគុមអានស៊ីយ៉ារ៉ាទិលកូប៊ូរីអាឡាហ្វាហ្ស៊ូរូហាហ្វៃនហាតារិកុលកលបវ៉ាតតម៉ាអ៊ុលអ៊ៃនវ៉ាតុធគីរុលអាខិរ៉ាវ៉ាឡាតកូលូហជរ៉ាមុស្តដ្រកអ៊ីម៉ាំហាគីមបានន័យថាខ្ញុំធ្លាប់ហាមឃាត់ពួកអ្នកអំពីការទស្សនកិច្ចភ្នោអ្នកស្លាប់ដូច្នេះចូលពួកអ្នកធ្វើទស្សនកិច្ចចុះណាស់វាជាកិច្ចការមួយដែលបន្ទន់ចិត្តរបស់ពួកអ្នកវាធ្វើឲ្យហូរទឹកភ្នែករបស់ពួកអ្នកនិងវារំលឹកពួកអ្នកអំពីថ្ងៃអាខិរ៉ាត់តែចូលពួកអ្នកកុំនិយាយអាក្រក់ឲ្យសោះហើយថាគោអំណងដែលនប៊ីយើងសល់ឲ្យស្លាប់អនុញ្ញាតឲ្យយើងទៅសួរសុខទុក្ខឬក៏ទៅទស្សនកិច្ចភ្នោអ្នកស្លាប់នោះទី1ធ្វើឲ្យចិត្តរបស់យើងនេះទន់ចិត្តរបស់យើងនេះខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ហើយភ្នែកនេះអានាំឲ្យវាបង្ហូរទឹកភ្នែកចេញមកដោយសារតែខ្លាចដោយសារតែខ្លាចអល់ឡោះហើយនឹងវាបានជាការរំលឹកនៅថ្ងៃអាខិរ៉ាតផងដែរថាឌុនយ៉ានេះគឺជាកន្លែងដែលស្នាក់នៅបណ្ដោះអាសន្នជាកន្លែងដែលមានរយៈខ្លីក៏ប៉ុន្តែនៅថ្ងៃអាខិរ៉ាតនោះគឺជាកន្លែងដែលវែងឆ្ងាយជាកន្លែងដែលអមតៈសេចក្តីរាយការណ៍មួយទៀតអំពីបុរៃដារ៉ាឌីយ៉ាឡោះអានហូគាត់បានបញ្ជាក់ថាកានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយុអាលីមហ៊ុមអ៊ីザខរ៉ាជូអ៊ីឡាលម៉ាកាប៊ីរហ្វកានកាអ៊ីលហ៊ុមយកូលូអស្សឡាមអាឡៃគុមអាហ្លាឌីយ៉ារីមីនាលមូមីនីនវ៉ាលមូស្លីមីនវ៉ាអ៊ីនណាអ៊ីនឆាអ៊ัลឡោះប៊ីគុមឡាឡាហីកូនأسأل الله لنا ولكم العافية صحيح إمام مسلم បានន័យថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំធ្លាប់បានបង្រៀនពួកគាត់គឺបង្រៀនពួកសាហាបាត់ពេលពួកគាត់ចេញទៅទីបញ្ចុះសពទៅកូបូតហ្នឹងដើម្បីទៅធ្វើទស្សនកិច្ចហ្នឹងហើយពួកគាត់បានសូត្រថា Assalamu alaykum ahla ad-diyari minal mu'minin wal muslimin wa inna insha Allah bikum la lahiqun أسأل الله لنا ولكم العافية ជា hadith ទាំងនេះនិង hadith ផ្សេងផ្សេងទៀតបញ្ជាក់ថាការធ្វើទស្សនកិច្ចភ្នោអ្នកស្លាប់គឺជាប្រការដែលច្បាប់កំណត់ឲ្យធ្វើបន្ទាប់ពីមានការហាមឃាត់បានន័យថាលើកមុនការដើមឡើយគេហាមឃាត់ប
bản tọa mọc kê có bản ác mình nhạc ở vinh và nó kìm mình mình chùm rung ở dân phơ chưa bỏ trăm rồi coi dạng mấy đứa con ra bắp ác mình nhạc dân trợ bài trái ở viên ca ác mình nhạc nâng ca chùm rung ca lương tự chất ở phơ ở bàn tràn cứ miền lệ khả nạc khóc nỉ miền lệ khả nạc khóc nỉ ca phơ tô sản nạc cách nô ní cứ ác phơ tự bàn lúc tra khăn ông cô bòm nong pi xong khăn xong khăn bà này ta cài bì câu bẩm nòng ní cứ chụp mình ạ này nhát ở dân tại phơ tô sản lạc cách nô nô tì thì mũi cắt bần thoi ca sở lăng bà ca lô cây bà ca đồn dà ní đòi ca nực khơi nô thê a khê rạch nực khơi nô sẽ cái đấy xa lạp hai nâng kích bì cha rà ná ông bì nẹ đài xa lạp tới khăn ông nô đài chỉ ca nôm ở ca nâu y mắn phùng rưng nơi chùm nưa chụp bạc nông chất nâng phùng rưng nơi chồng non chỉ muốn được Allah prom tiếng bấm bắt nâu ca bằng người còn tai nâng ca phơ mình đăng mình lử mà này ta cô bấm non đại dương từ tôi sẽ lại cách nốt đập bay cắt bật thoi ca sờ lăng ca ngục ngul chỉ muốn nâng tuần giờ chỉ muốn nâng tập sự mặt lộ cây chỉ muốn nâng ca lùm o nâng non lộ cây này bị pru nâng về đại dương mình từ tôi sẽ lại cách nốt sót phơ ở dương plek plek phơ ở dương bằng người còn tai phở dân ngốc ngốc chìa muối nắng bà ca tuần nhà chìa muối nắng bà ca tuần nhà chứ nó phải đại dân tên tôi sẽ nạc cách việc cắt bằng thói ca sở lanh tuần nhà bà dưỡng cắt bằng thói ca ngốc ngốc chìa muối nắng rừng lô cấy hai dân nức khơi nơi sức đầy sạp nức khơi nơi thay a khe rát chẳng đập bây ai cô chùm nưa bà dưỡng ní căn tè rừng móm hai nâng chùm non របស់យើងទំនាក់ទំនងរបស់យើងជាមួយនឹងអល់ឡោះជាម្ចាស់តាមរយៈការគោរពសក្ការៈនិងការធ្វើអ៊ីបាដាតនោះកាន់តែរឹងមាំហើយនឹងបំបត្តិការប្រងើយកន្តើយនិងការដែលធ្វើមិនដឹងមិនលឺគោលបំណងទី2គឺការធ្វើល្អចំពោះអ្នកស្លាប់បានន័យថាគឺជាការផ្សារភ្ជាប់ការធ្វើល្អជាមួយនឹងអ្នកដែលបានស្លាប់លាចាកលោកទៅជាពិសេសនៅពេលដែលគាត់នឹងជាសាច់ញាតិរបស់យើងជាពុកយើងជាម្ដាយយើងជាអ្វីនឹងទៅដោយការសំទូឲ្យជិះពេលដែលយើងទៅនឹងដើម្បីយើងធ្វើល្អដាក់ដល់អ្នកស្លាប់តាមរយៈអីគេតាមរយៈការសំទូឲ្យគាត់សូមឲ្យអល់ឡោះជាម្ចាស់លើកលែងនូវទោសកំហុសរបស់គាត់សូមឲ្យអល់ឡោះជាម្ចាស់ប្រទានកម្ពស់របស់គាត់ឲ្យបើកទូលាយសូមឲ្យមានពន្លឺនិងសំអ្វីផ្សេងៗទៀតតាមដែលយើងចង់បានហើយការសុំឲ្យគេបានរ៉ាហ្មាត់បានឯសុំឲ្យទទួលបានរ៉ាហ្មាត់អំពីអល់ឡោះជាម្ចាស់សុំឲ្យការលើកលែងទោសបានឯសុំឲ្យអល់ឡោះជាម្ចាស់លើកលែងទោសដល់គាត់និងការសុំការអធិស្ឋានអំពីអល់ឡោះជាម្ចាស់ដល់អ្នកដែលបានស្លាប់ទៅនឹងគោលបំណងពីនេះហើយដែលច្បាប់អនុញ្ញាតឲ្យយើងទៅសិរះគូបូតទៅធ្វើទស្សនកិច្ចភ្នោប្រសិនបើយើងទៅក្នុងគោលបំណងខុសពីគោលបំណងពីរនេះច្បាប់នៅតែមិនអនុញ្ញាតដដែលជាងជាការរំលឹកឡើងវិញទី1ដើម្បីកាត់បន្ថយការស្រឡាញ់ dunya ហើយនឹងរំលឹកយើងអំពីអាខេរ៉ាត់ហើយនឹងទី2គឺដើម្បីសុំទូអាឲ្យអ្នកដែលនៅក្នុងភ្នោមិនមែនទៅសុំទូអាពីអ្នកដែលនៅក្នុងភ្នោនោះទេទោះបីអ្នកដែលនៅក្នុងភ្នោនោះជាបុគ្គលប្រភេទណាក៏ដោយជាបុគ្គលប្រភេទណាក៏ដោយ